ទៅពេលខ្ញុំទៅទៅ20000មកវិញ20000ណាណាអត់បានទេឥឡូវដាក់បាទឲ្យ20004មកyou got a ring room for it yet
ខ្ញុំចង់ដល់តែនេះមិញដាក់អូនខ្ញុំមិញខ្ញុំខ្លាញ់ណាស់នឹងហាប់អែមណាស់នឹងយកមួយគីឡូណាស់ណាមួយគីឡូមកអែមផាច់អែមឆ្ងាញ់តាបងយកល្អអីទឹកអាយអូអត់មានខ្លួនឯងពេកចឹងរត់បានល្អបងតែណាអូឆាណាអំបលនឹងញ៉ាំអំបលនឹងឆាណាបោះសំភុមួយអស់មកមកបងអើយឲ្យសំមួយទៀតយកចឹងទៅណា